Ok, số đây bong bồn bảy mình để riêng ở bên sông cái bát ngày nấy vừa mới chụp sai dịch mấy hay bong bồn khan chụp chùm dẹp về mùi dẹp thấm lại xa chùm chuột ở vốn ở ngày nấy sầm rạp bong bồn để tam đàn chùm tam về YouTube channel cứ learn English for all the world hay ngày nấy vừa mới chụp sai dịch mấy hay chùm nó dọc prophet này chờ ran chùm luôn bảy pẹ cứ pẹ thì mới cứ pẹ mention miền này thà lợi láng rồi con này gì lại pẹ tí pí cứ pẹ tham miss cứ men dương prai tu tới miền này thà nực nè phần tài tin ấy cứ dương mình men prai thành nực tới dương prai thá khó khăn ấy mùi nè miss ai biết tí bấy cứ biết thà fair nó cứ miền này thà klein ok chẳng trong bong bồn chẳng đang thà táo biết từng ở nước miền này ấy khác bong bồn marine chúng mình được trong bát tay mình đôi ta tự bạn ok, biệt tí mũi cứ biệt tham mention được trong biệt chế kháng đàm chẳng mention miền này thà lực láng rồi có này dây âm pi ở vậy mũi chẳng mention cứ cana dân pra cứ mention plus chờ rắn nó bằng bổn chờ rắn cứ chỉ verb ing được trong tay chế pra bằng bổn chẳng verb chờ rắn miền này thà verb ing mention cứ plus chờ rắn ưu tí ho tham mấy he mentioned forming a breakaway party nè he mentioned forming a breakaway party chẳng bong bồn cái lệch mới biết tham mention nè mention cứ đời xa không tí nít nhom này dễ biết pon cho mùi sự cảm phiệp để chia tay tất cả chẳng mention cứ bắt đầu pi verb viết cứ dân trâu pra chờ rắn cứ verb ing đối chứ nè mentioned forming nó tụm rong đam bảo viết cứ form nó bảo vốn form có bàn tay nó pe để việc chụp chờ rắn chụp mention cứ dân trâu bầm lại viết tới chia verb ing he mentioned forming a breakaway party miền này tha quát bàn lơ langឬក៏និយាយឡើងនៅការបង្កើតពាក្យ forming ណា forming ហ្នឹងគឺមានន័យថាការមានន័យថាបង្កើតគាត់និយាយលើកឡើងការបង្កើតនិយាយលើកឡើងបង្កើតនៅ a breakaway party មានន័យថាគណៈបកដែលបំបែកខ្លួន a breakaway party គណៈបកដែលបំបែកខ្លួនចឹងតោះណាបងប្អូនចំណុចក្នុងការប្រើប្រាស់ពាក្យថា mention ហើយ mention នេះគឺបងប្អូនអាចយកទៅប្រើប្រាស់នៅក្នុងទម្រង់ច្រើនទៀតទៅតាមប្រភេទនៃកិរិយាសព្ទបងប្អូនអាចប្រើប្រាស់នៅក្នុងទម្រង់ជាប្រភេទនៃ present simple past simple present perfect continuous past perfect continuous និយាយរួមទៅគឺបានទាំង12ប្រយោគតែម្ដងណាបងប្អូនបាទទី2គឺពាក្យថា miss ណា miss គឺដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងកាលណាបងប្អូនប្រែនៅក្នុង general in English មានន័យថានឹកណាប៉ុន្តែទីនេះមិនមែនប្រែថានឹកទេ miss ប្រែថាខកខានអីមួយ don't miss seeing the film មានន័យថាចូលកុំខកខានណាចូលកុំខកខានតាមដានទស្សនាខ្សែភាពយន្តណាពាក្យថា don't miss seeing the film មានន័យថាកុំខកខានយើងអត់មានប្រែថានឹកអីទៀតទេកុំខកខានមើលឬក៏កុំខកខានទស្សនាតាមដាន the film ខ្សែភាពយន្តអញ្ចឹង miss កន្លែងនេះគឺយើងប្រែថាខកខានណាបងប្អូនបាទអញ្ចឹងតោះណាទី2អញ្ចឹង miss គឺបងប្អូនត្រូវចាំថា miss គឺ plus ជារ៉ាន់ណា miss plus ជារ៉ាន់អត់មែន miss two ទេណាបងប្អូន miss គឺ plus ជារ៉ាន់បើមិន plus ជារ៉ាន់ទេគឺបងប្អូនត្រូវ plus នាមណា miss ឧទាហរណ៍ថាខ្ញុំខកខានអត់បានតន់ឡាន I miss the bus ឡានក្រុងអត់បានឃើញបន្ទាប់ពី miss គឺ plus noun ប៉ុន្តែបើសិនជា verb យើងអាច ប្រើ to បានទេយើងត្រូវប្រើប្រាស់កិរិយាសព្ទដែលជា verb ing គឺ miss plus ing miss seeing the film ខ្ញុំខកខានមិនបានកុំខកខានទស្សនាខ្សែភាពយន្តនឹងពាក្យទី2បាទដល់ពេលពាក្យទី3ណាចរន្តកិរិយាសព្ទទី3គឺយើងប្រើពាក្យ fear ហ្នឹងប្រែថាភ័យខ្លាចណាបងប្អូនបាទអញ្ចឹង fear គឺបន្ទាប់ពីប្រើប្រាស់វាគឺ fear plus ចរន្តដូចគ្នា fear plus ចរន្តគឺបន្ទាប់ពី fear យើងត្រូវប្រើប្រាស់កិរិយាសព្ទ verb ing ណាបាទអរណាឧទាហរណ៍ថា she fears going out at night she fears going out at night នាងហ្នឹងគឺខ្លាចដើរលេងនៅពេលយប់ខ្លាចពេលចេញទៅក្រៅពេលយប់ណាខ្លាចខ្មោចអីចឹងទៅ
chẳng bao bồn khơi bịa fierce đấy fierce cứ bắt đầu bị cứ pra cái giả sắp verb ing nè ok trong video nàyខ្ញុំចែករំលែកចំនួនកិរិយាសព្ទ3ដែលជាប្រភេទនៃ verb pattern verb នៅក្នុងចរន្តសង្ឃឹមថាបងប្អូនយកទៅប្រើប្រាស់ហើយត្រូវតាមបរិបទនៃពាក្យអរគុណបាទបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀតបាទអង់គ្លេសខ្ញុំនិយាយច្រើនតិចណាបងប្អូនចឹងដឹងថាมันអាចទៅរួចចឹង I already know it's impossible ខ្ញុំដឹងថាខ្ញុំដឹងរួចហើយថារឿងហ្នឹងរឿងស្រឡាញ់ហ្នឹងវាអត់អាចទៅរួចទេ but I still have a crush on him ប៉ុន្តែខ្ញុំនៅតែលួចស្រឡាញ់គេម្នាក់ឯងដដែលបាទតោះណាអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះខ្ញុំយកបទចម្រៀងតាមពិតទៅបទនេះគឺច្រៀងដោយតារាចម្រៀងយើងឲ្យសគុណកញ្ញាណាបាទដែលមានចំណងជើងថាកាត់ចិត្តបែបណាអញ្ចឹងបងប្អូនបទចម្រៀងនេះគឺបញ្ជាក់អំពីមនុស្សម្នាក់ដែលស្រឡាញ់នៅមនុស្សម្នាក់ទៀតក៏ប៉ុន្តែស្នេហាទាំងសងខាងហ្នឹងគឺមួយខាងស្រឡាញ់ហើយមួយខាងទៀតអត់ស្រឡាញ់វិញអញ្ចឹងវាពិបាកដែរណាបងប្អូនទៅពេលស្រឡាញ់គេតែមួយខាងស្រឡាញ់គេតែម្នាក់ឯងគឺវារងភាពឈឺចាប់អញ្ចឹងចំណងជើងបទចម្រៀងហ្នឹងគេដាក់ថាម៉េចកាត់ចិត្តបែបណាកាត់ចិត្តបែបណាហ្នឹងពាក្យថាកាត់ចិត្តភាសាអង់គ្លេសគឺប្រើពាក្យ move on ណា move on តែពិតយើងប្រែជាទូទៅប្រែថាបើ move ទៅទេយើងប្រែថាកម្រើកណាបងប្អូនតែពេល move on នេះគឺស្មើពាក្យ leave មានន័យថាចាកចេញឬក៏កាត់ចិត្តណា leave ចាកចេញកាត់ចិត្តអញ្ចឹង how should I move on ប្រែថាតើខ្ញុំគូកាត់ចិត្តបែបណា how should I move on តើខ្ញុំគូកាត់ចិត្តបែបណាអូខេអញ្ចឹងបទចម្រៀងគេច្រៀងថាម៉េចលួចស្រឡាញ់គេតែម្នាក់ឯងហ៎លួចស្រឡាញ់គេតែម្នាក់ឯងដឹងហើយថាវាពិតជាឈឺចាប់ស្រឡាញ់គេម្នាក់ឯងធម្មតាអារម្មណ៍នៃការស្រឡាញ់មានន័យថាខ្វល់ពីគេបារម្ភពីគេចង់ឲ្យគេដូចចិត្តយើងតែវាអត់អាចទៅរួចទេ It is impossible to crush on someone alone ណាចឹងបងប្អូនកាលណាស្រឡាញ់គេតែឯងបើបងប្អូនគិតថារឿងនឹងវាអត់អាចទៅរួចគូតែដកចិត្តទៅណាដើម្បីកុំបន្តនៅភាពឈឺចាប់របស់យើងតទៅទៀតណាបងប្អូនចឹងគេថាស្រឡាញ់គេតែម្នាក់ឯងដឹងហើយថាវាឈឺចាប់ចឹងភាសាអង់គ្លេសពាក្យថាស្រឡាញ់គេម្នាក់ឯងហ្នឹងគឺ have a crush on someone មានន័យថាលួចស្រឡាញ់គេម្នាក់ឯង at my own គឺខ្លួនឯងផ្ទាល់ស្រឡាញ់គេតែម្នាក់ឯងបារម្ភពីគេខ្វល់ពីគេតែឯងណាចឹង to have a crush on someone at my own មានន័យថាលួចស្រឡាញ់គេតែម្នាក់ឯង I already know it hurts I already know it hurt ដឹងខ្ញុំដឹងរួចហើយ already មានន័យថារួចរាល់ហើយខ្ញុំដឹងរួចរាល់ហើយឬខ្ញុំដឹងហើយថាវាពិតជាឈឺចាប់ណាស្រឡាញ់គេម្នាក់ឯងឈឺចាប់បើដឹងថាវាអត់អាចទៅរួចយើងគួរតែ stop ទៅ don't keep going on just give it up អញ្ចឹងបើដឹងថាវាអត់ទៅរួចហើយគួរតែដកចិត្តទៅគួរតែព្យាយាមកាត់ចិត្តទៅបងប្អូនខ្លះគាត់អាចមានបទពិសោធន៍ហ្នឹងណាបាទហើយបានគេច្រៀងតទៀតតែនៅតែបន្តណែដល់ពេលក្នុងបទចម្រៀងហ្នឹងដឹងថាស្រឡាញ់គេម្នាក់ឯងតែនៅតែបន្តនៅតែក៏ក្លឿនណាបងប្អូននៅតែក៏ក្លឿននៅតាមស្រឡាញ់គេតែនៅតែបន្តព្រោះហាមិនស្ដាប់ព្រោះចិត្តពេលខ្លះវាអត់អាចកាត់ចិត្តបានភ្លាមទេតែនៅតែបន្តព្រោះហាមិនស្ដាប់បេះដូងងប់ងល់នឹងគេណាបេះដូងងប់ងល់ស្រឡាញ់គេម្នាក់ឯងងប់ងល់ណាបងប្អូនអារម្មណ៍ខ្វល់ពីគេ you take care every time ប៉ុន្តែអ្នកខ្លះនៅពេលដែលទទួលនៅក្តីស្រឡាញ់គាត់អត់ចង់បានអាភាពមួយដែលថាស្រឡាញ់ងប់ងល់ពេកណាបាទសម្រាប់ខ្ញុំបើខ្ញុំវិញខ្ញុំស្រឡាញ់គេងប់ងល់ដូចគ្នាបងប្អូនបាទតែនៅតែបន្តព្រោះហាមិនស្ដាប់បេះដូងងប់ងល់នឹងគេអញ្ចឹងអង់គ្លេសគេថាម៉េច but still keep on ហ្នឹងប្រែថានៅតែបន្តណាតែ but នេះតែនៅតែបន្តហ្នឹង still keep on ហ្នឹងនៅតែបន្ត because ព្រោះI can't stop it ព្រោះ I can't stop ព្រោះយើងអត់អាចបញ្ឈប់នៅក្តីស្រឡាញ់បានភ្លាមទេវិធីសាស្ត្រក្នុងការកាត់ចិត្តដើម្បីកុំឲ្យចិត្តនឹងវែងជាប់ជំពាក់កុំឲ្យវាងប់ងល់កុំឲ្យវាស្រឡាញ់ខ្លាំងពេកនៅពេលដែលយើងចិត្តដែលកំពុងស្រឡាញ់គេខ្លាំងយើងអត់អាចកាត់ភ្លាមបានទេអញ្ចឹងវាអាស្រ័យទៅលើកត្តាពេលវេលា
នៅពេលដែលយើងបណ្ដោយឲ្យពេលវេលាមួយដែលយើងមិនបាច់និយាយគ្នាមិនបាច់តាកតងគ្នាប៉ុន្តែមិនមែនមានន័យថាស្អប់ទេណាបងប្អូនមិនមែនមានន័យថាយើងអត់តាកតងឬក៏យើងអត់ទៅរវីរវល់មិនមែនមានន័យថាយើងស្អប់ទេមានន័យថាយើងទុកពេលវេលាហ្នឹងដើម្បីកាត់ចិត្តពីនរណាម្នាក់នៅពេលដែលពេលវេលាហ្នឹងចេះតែអូសបន្លាយទៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែដល់ពេលចិត្តរបស់យើងអារម្មណ៍របស់យើងវាអត់បានឮសំឡេងគេវាអត់ឃើញគេអត់ជាប់ជាពាក្យគេអារម្មណ៍ហ្នឹងអាក្តីស្រឡាញ់ហ្នឹងវាចាប់ដើមរបេះចេញពីដួងចិត្តបន្តិចម្ដងអញ្ចឹងទៅប៉ុន្តែនៅពេលដែលយើងស្រឡាញ់គេម្នាក់ឯងហើយយើងនៅតែបន្តឃើញខលនិយាយស្ដាប់អីគឺអារម្មណ៍នោះវាកាន់តែជាប់ជាពាក្យអាហ្នឹងជាវិធីសាស្ត្រសាមញ្ញបងប្អូនដែលស្ថិតនៅក្នុងលក្ខខណ្ឌមួយស្រឡាញ់គេម្នាក់ឯងគឺរៀនកាត់ចិត្តបែបហ្នឹងណាអញ្ចឹងបេះដូងហ្នឹងហាមអត់ស្ដាប់ទេបងប្អូន because I can't stop it គឺហាមចិត្តអត់ស្ដាប់បេះដូងហ្នឹងនៅងប់ងល់នឹងគេអញ្ចឹងអាងប់ងល់ហ្នឹងភាសាអង់គ្លេសថាម៉េច and my heart បេះដូងណាគឺចិត្តហ្នឹងក្តីស្រឡាញ់ហ្នឹង is overwhelmed ពាក្យថា overwhelmed ប្រែថាលើសលប់វាងប់ងល់ខ្លាំងហ្មងស្រឡាញ់គេគឺងប់ងល់មែនតើណា is overwhelmed by him គឺមានន័យថាបេះដូងរបស់ខ្ញុំហ្នឹង is overwhelmed by him គឺមានន័យថាវាងប់ងល់នឹងគេណាជាប់ជំពាក់ងប់ងល់ស្រឡាញ់ចង់បានគេចង់ថ្នាក់ថ្នមគេអីចឹងណាបងប្អូនបាទអានេះគឺបេះដូងអានេះយើងអត់អាចហាមបានទេបើនិយាយតាមធម៌ទៅគេមានន័យថាចិត្តស្រឡាញ់ណានៅពេលដែលវាកើតពោះចិត្តណាវាមានពពុទ្ធព្រះអង្គហៅថាចិត្តហ្នឹងវាមានបែបសន្តានរបស់ចិត្តណាចិត្តជាលោភៈចិត្តលោភៈហ្នឹងគឺជាចិត្តដែលជាប់ជំពាក់អាហ្នឹងយើងអត់ហាមថាកុំឲ្យវាជាប់ជំពាក់បានទេព្រោះអាហ្នឹងចិត្តលោភៈហ្នឹងវាជាប្រភេទនៃធម៌នៃចេតសិកដែលវាចូលមកក្នុងចិត្តណាអញ្ចឹងធ្វើឲ្យចិត្តយើងស្រឡាញ់ក៏ប៉ុន្តែនៅពេលដែលវាមានហេតុគ្រប់គ្រាន់វាមានរឿងដែលគ្រប់គ្រាន់នៅពេលដែលចិត្តស្រឡាញ់ហ្នឹងវាអស់ទៅគឺចិត្តវាលែងស្រឡាញ់ទៀតហើយអាហ្នឹងចិត្តរបស់មនុស្សទូទៅដល់ពេលដែលយូរទៅនឿយណាយទៅក៏ចិត្តទៅលែងស្រឡាញ់លែងជាប់ជំពាក់លែងប្រាថ្នាចង់បានហ្នឹងទៅប៉ុន្តែអានេះជាវិធីសាស្ត្រមួយស្រឡាញ់គេម្នាក់ឯងដើម្បីកាត់បន្ថយអាភាពការស្រឡាញ់ហ្នឹងគឺយើងនៅតែឯងកុំតាក់តង Facebook អត់មែន blog អត់មានអីទេក៏ប៉ុន្តែចង់និយាយថាទុកឲ្យពេលវេលាជាអ្នកកាត់ពេលវេលាជាអ្នកកាត់ចិត្តដោយខ្លួនឯងទៅបានហើយបងប្អូនបាទអញ្ចឹងតោះនេះបងប្អូនពាក្យ overwhelm ហ្នឹងប្រែថាងប់ងល់ហើយមួយទៀតដឹងថាมันអាចទៅរួចតែនៅតែស្រឡាញ់គេដឹងថាវារឿងនោះវាអត់អាចទៅរួចពោះអាចថាដៃគូមកខាងទៀតខាងស្ត្រីឬខាងបរិសហ្នឹងគេមានឋានៈបុណ្យស័ក្តិខ្ពស់ជាងយើងឬក៏គេមានរូបសម្រស់ស្អាតជាងយើងឬក៏និយាយរួមហេតុបច្ច័យច្រើនណាមានន័យថារឿងហេតុវាច្រើនវាធ្វើឲ្យយើងអត់អាចទៅរួចយើងដឹងខ្លួនយើងថា it is impossible វាអត់អាចទៅរួចទេប៉ុន្តែចិត្តរបស់យើងនៅតែស្រឡាញ់នៅពេលដែលយើងដាក់ចិត្តថាស្រឡាញ់គេគឺអារម្មណ៍ងប់ហើយប៉ុន្តែនៅពេលដែលយើងដកវិញណាអារម្មណ៍របស់យើងទុកពេលវេលាឲ្យដោយតាមពេលវេលាហើយអារម្មណ៍យើងធ្វើឲ្យសប្បាយហើយនឹកឃើញរឿងអីមួយទៅអាហ្នឹងគឺវាយូរទៅវាកាត់ដោយអូតូចិត្តណាអញ្ចឹងអង់គ្លេសខ្ញុំនិយាយច្រើនតិចណាបងប្អូនអញ្ចឹងដឹងថាมันអាចទៅរួចអញ្ចឹង I already know it's impossible ខ្ញុំដឹងរួចហើយថារឿងហ្នឹងរឿងស្រឡាញ់ហ្នឹងវាអត់អាចទៅរួចទេ but I still have a crush on him ប៉ុន្តែខ្ញុំនៅតែលួចស្រឡាញ់គេម្នាក់ឯងដដែលបាទតោះណា clear គេច្រៀងបន្តទៀតថាម៉េចព្យាយាមឈប់ខ្វល់ឈប់គិតធ្វើមិនបានទេណាអានឹងស្រឡាញ់គេព្យាយាមអានឹងបើយើងគិតទៅព្យាយាមឈប់ខ្វល់ឈប់គិតធ្វើអត់បានទេអានឹងមានន័យថាយើងធ្វើបាបខ្លួនឯងទៅមានន័យថាឈប់គិតឈប់ខ្វល់ព្យាយាមគិតថាកុំឲ្យគិតពីគេប៉ុន្តែចិត្តវានៅចេះតែគិតអានឹងមានន័យថាយើងដាក់សម្ពាធទៅលើខ្លួនឯងយើងធ្វើបាបខ្លួនឯងហើយបើសិនតែយើងចង់ធ្វើបាបខ្លួនឯងយើងបន្តស្រឡាញ់គេទៀតទៅទាំងដែលរឿងនឹងវាអត់អាចទៅរួចយើងបន្តទៀតទៅប៉ុន្តែបើយើងដកចិត្តណាយើងព្យាយាមមួយថាកុំឲ្យវារឿងនឹងទៅរួចរឿងនឹងវាទៅអត់រួចប៉ុន្តែយើងព្យាយាមកាត់ចិត្តយើងដកចិត្តកុំឲ្យធ្វើបាបចិត្តខ្លួនឯង must stop you must give up what you want អូខេអញ្ចឹងយើងត្រូវបញ្ឈប់ហើយអង់គ្លេសគេថាម៉េចបងប្អូនព្យាយាមឈប់ខ្វល់ឈប់គិតធ្វើមិនបានទេបាទអង់គ្លេសគេថាម៉េច I try to stop carrying and thinking but I cannot do it មានន័យថាខ្ញុំព្យាយាមឈប់ខ្វល់ឈប់គិត
ប៉ុន្តែខ្ញុំមិនអាចធ្វើទៅរួច I cannot do it ខ្ញុំមិនអាចធ្វើទៅរួចហើយបានស្នេហ៍គេទាំងគ្មានសង្ឃឹមណាស្នេហ៍គេទាំងគ្មានសង្ឃឹមអង់គ្លេសថាម៉េច to love him without hope មានន័យថាស្រឡាញ់គេដោយគ្មានសង្ឃឹមឬក៏យើងដាក់ថា to love him with no hope ក៏បានដែរមានន័យថាស្រឡាញ់គេទាំងគ្មានសង្ឃឹមដែលវាអត់អាចទៅរួចស្រឡាញ់គេអត់អាចទៅរួចហើយបានគេច្រៀងតថាតើគូកាត់ចិត្តបែបណាទៅបងប្អូនទៅស្ដាប់ចម្រៀងហ្នឹងឃើញណាទៅស្ដាប់ចម្រៀងហ្នឹងលឺឲ្យបត់ហ្នឹងវាមានបែបបត់នៃការច្រៀងឲ្យខ្ញុំអត់ចេះច្រៀងណាតើគូកាត់ចិត្តបែបណាទៅណែនេះតើគូកាត់ចិត្តបែបណាទៅគឺអង់គ្លេសថា how should I move on after you ណា how should I move on after you យើងមានន័យថាតើគូកាត់ចិត្តណាកាត់ចិត្តបែបណាទៅ after you នឹងក្រោយពីយើងឈប់ស្រឡាញ់គេ after you ក្រោយពីយើងឈប់ខ្វល់ពីគេទៅគូកាត់ចិត្តបែបណាហើយបានច្រៀងតទៀតថាបើបេះដូងនៅស្រឡាញ់គេខ្លាំងយ៉ាងនេះបើបេះដូងនៅស្រឡាញ់គេខ្លាំងយ៉ាងនេះ if my heart still loves so much បើបេះណាបើ my heart ហ្នឹងបេះដូងរបស់ខ្ញុំហ្នឹងនៅតែស្រឡាញ់គេខ្លាំងយ៉ាងហ្នឹងតើគូកាត់ចិត្តបែបម៉េចហើយបានតទៀតថាគូធ្វើយ៉ាងណាបើបេះដូងត្រូវការគេម្លឹងតើគូធ្វើយ៉ាងណា what should I do បើបេះដូងខ្ញុំហ្នឹង if my heart really needs you បើបេះដូងខ្ញុំហ្នឹងត្រូវការគេខ្លាំងយ៉ាងនឹង need ហ្នឹងត្រូវការណាបងប្អូនពាក្យស្រួលទេអត់មានអីរៀងពិបាកណាស់ទេណាបងប្អូន what should I do តើខ្ញុំគួរធ្វើបែបណាឬខ្ញុំគួរធ្វើយ៉ាងម៉េច if my heart បើបេះដូងរបស់ខ្ញុំហ្នឹង really needs you ត្រូវការបងខ្លាំងយ៉ាងហ្នឹងបានបន្តទៀតថាបើមានអ្នកដឹងជួយប្រាប់ខ្ញុំផងបានទេគឺគូកាត់ចិត្តយ៉ាងម៉េចគូធ្វើយ៉ាងណាបើបេះដូងគេស្រឡាញ់យ៉ាងហ្នឹងហើយជួយប្រាប់ផងបើបានដឹង if anyone knows could you please tell me សូមជួយប្រាប់ខ្ញុំផងបងប្អូនដឹងជួយប្រាប់ផងតែគូកាត់ចិត្តបែបម៉េចណាអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងហើយបងប្អូនចង់ចូលទៅស្ដាប់វីដេអូបទចម្រៀងពេញចូលទៅវាយពាក្យថាគូកាត់ចិត្តបែបណាទៅបងប្អូននឹងបានស្ដាប់បទចម្រៀងហ្នឹងអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាទ